ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU ព្រឹត្តិការណ៍ទស្សនវិកជនយកផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះពាក់ព័ន្ធជាមួយនឹងអគ្គនាយករបស់ក្រុមហ៊ុន Cambodia International Model បានបង្ហាញពីសកម្មភាពនៅបវរកញ្ញាចក្រវាល Miss Universe 2020នៅក្នុងការត្រៀមលក្ខណៈប្រកួតចានៅក្នុងវគ្គផ្ដាច់ព្រ័ត្រ អគ្គនាយកក្រុមហ៊ុន Cambodia International Model បានបង្ហាញពីដំណើរការនៃសកម្មភាពសំខាន់ៗរបស់ Miss Universe ឆ្នាំ 2020 សម្រាប់ត្រៀមនៅថ្ងៃប្រកួតផ្ដាច់ព្រ័ត្រនៅក្នុងនោះលោកម៉ែនិមលរតបានប្រាប់សារព័ត៌មាន BTV ថាបច្ចុប្បន្នបេក្ខនារីទាំងអស់កំពុងតែទាក់ទាញពិន្ទុពីទស្សនិកជនតាមរយៈបណ្ដាញសង្គមក្នុងនោះរួមមានដូចជាការចោះចាយអំណោយរួមជាមួយនឹងការគ្រងនៅឈុតសម្លៀកបំពាក់សម័យបុរាណជាដើម កុំឲ្យខាតពេលយូរសូមទស្សនាជាមួយនឹងកិច្ចសម្ភាសន៍រវាងអ្នកនាងអេណារួមជាមួយនឹងលោកម៉ែនីមូរ៉តដូចតទៅ ជំរាបសួរបងចាទស្សនិកជនជាទីមេត្រីនៅវគ្គនេះផងដែរយើងក៏ជួបជាមួយនឹងបងម៉ែនីមូរ៉តដែលគាត់នឹងជម្រាបជូនទស្សនិកជនតេតងទៅនឹងការរៀបចំនៅកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នេះថាតើវគ្គជាបន្តទៀតនឹងមានកម្មវិធីអ្វីខ្លះទៀតចាបន្តពីការរៀបចំនៅការប្រកួតវគ្គបឋមការពីកន្លងទៅថ្មីៗនេះចាបងអាចជម្រាបជូនទស្សនិកជនបានទេជាមួយនឹងការរៀបចំកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នេះយើងមានការ
់ហើយចាបាទបន្ទាប់ពីថ្ងៃរៀបចំការប្រកួតបឋមនៅថ្ងៃនេះគឺនឹងមានសកម្មភាពប្រកួតជាបន្តបន្ទាប់ទៀតដោយបេក្ខនារីទាំងអស់ក៏ត្រូវថតរូបនៅលើ concept ផ្សេងៗគ្នាហើយនៅទៅចោះចែកអំណោយក៏ដូចជាទៅថតរូបនៅវិមានឯករាជ្យនិងកន្លែងរូបសំណាក់សម្ដេចតាតាក់ទងនឹងសកម្មភាពផ្សេងទៀតមានដូចជាការ train យើង focus ខ្លាំងទៅលើការហ្វឹកហាត់សមការរៀន make up ហើយនិងការហាត់រាំដើម្បីត្រៀមសម្រាប់វគ្គប្រកួតប្រដាប់ប្រដ្ឋផងដែរចាហើយបងអាចជួយបន្ថែមជាមួយនឹងអាចជម្រាបជូនបន្ថែមជាមួយនឹងការរៀបចំការប្រកួតនៅវគ្គប្រដាប់ប្រដ្ឋខាងមុខនេះយើងមានវគ្គអ្វីខ្លះទៀតដើម្បីឲ្យទស្សនិកជនក៏រងចាំទស្សនាណាជាពិសេសគឺថ្ងៃ final ខាងមុខនេះយើងមានការបង្ហាញអ្វីខ្លះចាបាទតើតោះនឹងថ្ងៃប្រកួតប្រដាប់ប្រដ្ឋមានអីដែលពិសេសដែលរាល់ឆ្នាំយើងអត់ទាន់ធ្វើសម្រាប់សូទី1គឺបៃខារីទាំងអស់គាត់នឹងយើងហៅ opening show គឺបើកកម្មវិធីឡើងគឺគាត់នឹងរួមរួមជាមួយនឹងការណែនាំខ្លួនហើយ style ស្លៀកពាក់គាត់គឺឆ្នាំ1920បាទដែលសាឆ្នាំនេះ2020យើងក៏រំលឹកទៅឆ្នាំ1920ដែរថាតើ style នឹងរបៀបម៉េចហើយបទចម្រៀងដែលយើងយកមកដាក់គឺត្រូវជាមួយនឹង concept នៃកម្មវិធីប្រកួតរបស់យើងផងដែរហើយបន្ទាប់ពីនឹងក៏នឹងមានឈុតហែលទឹកនិងឈុតរីត្រីសមោសនៅពេលដែលបេក្ខនារីទាំងអស់សម្ដែងនៅឈុតហែលទឹកគឺនឹងធ្វើការប្រកាសលទ្ធផល top 10គឺជាលទ្ធផលដែលបានមកពីការប្រកួតបឋមនៅថ្ងៃនេះរួមជាមួយនឹងលទ្ធផលទាក់ទងនឹងការ interview ផ្ទាល់ខ្លួនបើយើងមាន one by one interviewបាទថ្ងៃនេះក៏យើងនឹងមាន live ផងដែរដើម្បីជូនទស្សនិកជនរង់ចាំតាមដានទស្សនាចង់ដឹងថាតើសមត្ថភាពបេក្ខនារីទាំងអស់គាត់ខ្លាំងប៉ុណ្ណាតកតងនឹងពេលដែលសម្ភាសន៍តខ្លួននៅពេលដែលយើងប្រកាសលទ្ធផល top 10ហើយបេក្ខនារីទាំងអស់គាត់នឹងបង្ហាញខ្លួននៅក្នុងឈុតត្រីសមោសចំនួនតែ10នាក់ទេគឺ top 10ហ្នឹងហើយគាត់នឹងឆ្លងកាត់នៅវគ្គឆ្លើយសំណួរបាទ
នៅពេលដែលឆ្លើយសំណួររួចយើងនឹងប្រកាសលទ្ធផល top 5ហើយ top 5ហ្នឹងគាត់នឹងឆ្លងកាត់សំណួរម្ដងទៀតដើម្បីជ្រើសរើសយក top 3បាទ top 3ក៏នឹងឆ្លងកាត់វគ្គសំណួរម្ដងទៀតដើម្បីជ្រើសរើសយកលេខ1លេខ2លេខ3ទស្សនិកជនជាទីមេត្រីដែលទស្សនិកជនបានស្ដាប់នៅការលើកឡើងរបស់លោកម៉ែនីមរតតេតងទៅនឹងការរៀបចំកម្មវិធីកញ្ញាឯកកបាលកម្ពុជាឆ្នាំ2020នេះគឺប្លែកហើយថ្មីខ្លាំងមែនទែនចា៎សង្ឃឹមថាពុកម៉ែបងប្អូននិងរងចាំទស្សនាទាំងអស់គ្នាគឺការប្រកួត Final របស់យើងគឺនឹងរៀបចំធ្វើឡើងនៅថ្ងៃទី26ខែវិច្ឆិកានេះតែម្ដងចា៎ហើយក៏មាននៅការ Live បន្តផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍បៃយ័នផងដែរដូច្នេះរងចាំទស្សនាទាំងអស់គ្នាបាយបាយទស្សនិកជនជាទីមេត្រីងាកមកចាប់អារម្មណ៍ជាមួយនឹងគណៈកម្មការដែលជាស្រីស្អាត3ដួងនៅក្នុងកម្មវិធី Miss Universe Cambodia 2020ដោយគណៈកម្មការទាំង3នាក់នេះបង្ហាញចំណាប់អារម្មណ៍និងភាពខុសគ្នានៅពេលដែលធ្លាប់ជាបេក្ខភាពប្រឡងកាលពីឆ្នាំមុនៗប្រែមកជាគណៈកម្មការដាក់ពិន្ទុនៅឆ្នាំនេះទៅវិញជំរាបសួរអូនចាក្នុងថ្ងៃនេះទស្សនិកជនជាទីមេត្រីជួបជាមួយនឹងបែកខនារីដែលទទួលបានជ័យលីភីនៅក្នុងកម្មវិធី Miss Universe ចាក្នុងនោះចង់ដឹងថាតើពួកគាត់ម្នាក់ណាជាប់ចំណាត់ថ្នាក់លេខប្រមាណខ្លះនោះជួបជាមួយពួកគាត់ទាំងអស់គ្នាតែម្ដងចាជំរាបសួរអូនចាណែនាំឈ្មោះទស្សនិកជនក៏ដូចជាជ័យលីភីកាលពីឆ្នាំមុនអូនជាប់ចំណាត់ថ្នាក់លេខប្រមាណចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់នាងខ្ញុំបនកញ្ញាធីតាជាជាលោកភីកញ្ញាឯកអន្តរជាតិកម្ពុជាឆ្នាំ2019ចាចាចំណាត់ថ្នាក់លេខប្រមាណដែរអូនចំណាត់ថ្នាក់លេខ5បងកាលពីឆ្នាំទៅចាសម្រាប់អូនវិញចាជំរាបសួរទ្រឹស្ដីស្នេហ៍កជនពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំពលកំថែងសុធីតាដែលជាជ័យលោកភីកញ្ញាឯកចក្រវាលចំណាត់ថ្នាក់លេខ4ចាទស្សនិកជនជាទីមេត្រីចាឃើញថាកាលពីឆ្នាំមុនគឺគាត់ជាអ្នកដែលជាប់ចំណាត់ថ្នាក់លេខ4និងលេខ5ហើយឆ្នាំនេះផងដែរគាត់ក៏ចូលខ្លួនមកធ្វើជាគណៈកម្មការសម្រាប់អូនទាំងពីរមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលឆ្នាំមុននិងឆ្នាំនេះចាឆ្នាំមុនយើងជាបេក្ខភាពចូលរួមហើយឆ្នាំនេះក៏បានក្លាយទៅជាគណៈកម្មការដាក់ពិន្ទុឲ្យបេក្ខភាពដែលចូលរួមវិញមានអារម្មណ៍យ៉ាងណាដែរទីដែរចាសម្រាប់ខ្ញុំគឺឆ្នាំមុនមានអារម្មណ៍ភ័យហើយនឹងអដោយសារតែភ័យដោយសារតែខ្ញុំអត់ធ្លាប់ចូលរួមកម្មវិធីប្រឡងបែបហ្នឹងប៉ុន្តែអដែលខ្ញុំមានឱកាសបានចូលរួមហើយបើសិនជាឆ្នាំនេះវិញគឺដូចគ្នាភ័យហើយនឹងអដូចគ្នាប៉ុន្តែភ័យហ្នឹងគឺភ័យសម្រាប់បេក្ខនារីដែលគាត់ត្រូវធៀបខ្លួនចាយល់ថ្ងៃហ្នឹងគឺជាថ្ងៃដែលគាត់ត្រូវបញ្ចេញសមត្ថភាពផ្ទាល់របស់គាត់សមត្ថភាពពិតរបស់គាត់អញ្ចឹងណាអញ្ចឹងខ្ញុំភ័យជំនួសគាត់ថាចាំឲ្យគាត់ធ្វើឲ្យបានល្អអត់ចាំឲ្យគាត់លក្ខណៈថាភ្លៀងភ្លួតអីមួយអញ្ចឹងបងហើយនឹងរេចអជាមួយនឹងគាត់ដែលថាគាត់បានធ្វើឲ្យតែគាត់ស្រឡាញ់ដោយការពីខ្ញុំធ្វើកាលពីឆ្នាំមុនអញ្ចឹងបងចាចាសម្រាប់អូនវិញសម្រាប់នាងខ្ញុំបើប្រៀបធៀបអារម្មណ៍ពីឆ្នាំនឹងហើយនឹងឆ្នាំមុនគឺខុសគ្នាឆ្ងាយបងខុសគ្នាដាច់ហ្មងចាដោយសារតែឆ្នាំមុនយើងគឺជាបេក្ខនារី Miss Universe អញ្ចឹងហើយវាគឺជាថ្ងៃដែលយើងត្រូវបង្ហាញសមត្ថភាពអញ្ចឹងយើងមានអារម្មណ៍ថាទោះបីជានាងខ្ញុំធ្លាប់មានប័ណ្ណពិសោធន៍ជាច្រើននៅក្នុងកម្មវិធីបបកញ្ញាក៏ដោយប៉ុន្តែធម្មតាថ្ងៃដែលយើងត្រូវបង្ហាញខ្លួនទៅគណៈកម្មការគឺយើងតែងតែមានអារម្មណ៍ថាភ័យហីចាវាជាសម្ពាធមិនថាភ័យតិចភ័យច្រើនគឺយើងទៅភ័យអញ្ចឹងប៉ុន្តែសម្រាប់អារម្មណ៍នៅក្នុងឆ្នាំនេះគឺនាងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលបានធ្វើជាគណៈកម្មការដាក់បន្ទុកឲ្យពួកគាត់ហើយក៏ជូនពរឲ្យពួកគាត់ខិតខំប្រឹងប្រែងហើយធ្វើឲ្យបានល្អទាំងអស់គ្នានាងខ្ញុំគឺជាកម្លាំងចិត្តរបស់ពួកគាត់ចាអរគុណបងហើយចានៅក្នុងថ្ងៃនេះផងដែរទស្សនិកជនយើងជួបជាមួយនឹងចំណាប់អារម្មណ៍របស់បេក្ខនារីដែលទទួលបានជ័យលីភីនៅក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាកាលពីឆ្នាំ2018កញ្ញារឿនណាតចាមិនបាច់ចាំឲ្យគាត់ណែនាំគឺខ្ញុំជួយណែនាំឲ្យតែម្ដងចាទស្សនិកជនជាទីមេត្រីអនស្គាល់គាត់ច្បាស់មែនទែនជាមួយនឹងពេលបច្ចុប្បន្ននេះកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គមណាជាមួយនឹងការតុបតែងជារូបភាពក៏ដូចជាការក្រងនៅសម្លៀកបំពាក់បុរាណផងដែរប៉ុន្តែដែលឡែកក្នុងថ្ងៃនេះគឺចូលរួមក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជា
ជាវគ្គប្រកួតបឋមដូច្នេះចង់ដឹងចំណាប់អារម្មណ៍របស់គាត់យ៉ាងណាខ្លះនោះជួបជាមួយគាត់ទាំងអស់គ្នាចាជំរាបសួរអូនជំរាបសួរបងចាណែនាំបើខ្លួនអីទៀតដើម្បីបងណែនាំឲ្យចាអាចនិយាយពីចំណាប់អារម្មណ៍របស់បងអូនផ្ទាល់តែម្ដងចំពោះក្នុងថ្ងៃនេះចូលរួមក្នុងកម្មវិធីជាអ្វីដែរចាជាសួរនឹងខ្ញុំថ្ងៃនេះមកធ្វើជាគណៈកម្មការមួយរួមសម្រាប់ដាក់បន្ទុកដល់បេក្ខភាពប្រកួត Miss Universe Cambodia ឆ្នាំ2020ហើយអារម្មណ៍នេះគឺសប្បាយចិត្តមែនតើហើយនេះគឺជាកម្មវិធីលើកទី1អញ្ញមថាគឺជាឆ្នាំដំបូងហ្មងសម្រាប់កម្មវិធី Miss Universe Cambodia ដែលធ្វើជាកម្មវិធីប្រកួតបឋមនេះឡើងសម្រាប់តែជំនាន់នេះខ្ញុំគឺអត់មានទេអញ្ចឹងមែនថាឆ្នាំនេះគឺពិសេសមែនតើហើយនេះខ្ញុំសង្កេតឃើញថាពីមួយឆ្នាំទៅមួយឆ្នាំកម្មវិធីប្រកួត Miss Universe Cambodia គឺកាន់តែរីកធំធាត់ចា៎កម្មវិធីធ្វើកាន់តែល្អហើយជាពិសេសទទួលបានការសហការជាពិសេសជាមួយនឹងស្ថានីយ៍វិទ្យុផងដែរចា៎ហើយក្នុងនោះផងដែរបងយល់ឃើញយ៉ាងណាជាមួយនឹងការរៀបចំកម្មវិធី Miss Universe នៅក្នុងឆ្នាំជាបន្តបន្តទៀតតើអូនគិតថាអាចនឹងមានការរីកចម្រើនជាបន្តទៀតដែរឬទេសម្រាប់នេះខ្ញុំផ្ទាល់តែម្ដងនេះខ្ញុំពីពេលមុនមកនេះខ្ញុំគិតថាប្រហែលជាអាចនឹង5ឆ្នាំទៀតទើបកម្មវិធីមួយនេះរីកចម្រើនប៉ុន្តែខុសពីការរំពឹងទុកហើយកម្មវិធីមួយនេះគឺចាប់ផ្ដើមរីកចម្រើនតាំងពីឆ្នាំទី3ទៅហើយដោយសារតាមានអ្នកគាំទ្រច្រើនមែនតើអ្នកខ្ញុំសង្ខេបមើលណាចាហើយជាពិសេសខាងបបោសាប៉មានគឺគាត់ចាប់អារម្មណ៍ជាមួយនឹងកម្មវិធីនេះច្រើនមែនតើអញ្ចឹងជាមោទនភាពរបស់អ្នកខ្ញុំដែលជាបបោកញ្ញាមួយរូបពិតជាចង់ឃើញនៅវិស័យមួយនេះទៅឆ្នាំក្រោយៗទៀតកាន់តែរីកចម្រើនជាងនេះទៀតចាហើយក្នុងនោះអូនមានជាពាក្យបច្ច័យសម្រាប់ផ្ដាំផ្ញើឲ្យបែកខណបែកភាពក៏ដូចជាយុវជនយុវនារីក្រោយទៀតណាឲ្យពួកគាត់សម្រាប់ចិត្តដាក់ពាក្យចូលរួមប្រកួតឲ្យថាអមន័យថាតាំងចិត្តមោះមុតក្លាហានថាមានជាពាក្យបច្ច័យសម្រាប់លើកទឹកចិត្តឲ្យពួកគាត់ចូលរួមព្រោះថាមានបងប្អូនប្រជាប្រដ្ឋយើងខ្លះក៏ដូចជាបែកភាពខ្លះខ្លះណាដែលគាត់មិនទាន់បានចូលរួមគាត់មានអារម្មណ៍ថាចុះភ័យកម្មវិធីនឹងចេះណាណាណៃអាចពិពណ៌នាទៅបន្តិចចាចាខ្ញុំនេះសូមនិយាយពីបទពិសោធន៍របស់នេះខ្ញុំកាលពីនេះខ្ញុំមុនដាក់ចិត្តប្រកួតក្នុងកម្មវិធីមួយហ្នឹងដំបូងឡើយគឺភ័យដូចគ្នាភ័យមែនតើប៉ុន្តែយើងត្រូវថាប្រាប់ខ្លួនឯងថាយើងត្រូវតែដើរតាមក្តីសបិនក្តីសម័យរបស់យើងត្រូវតែចាប់វាបានហើយនេះគឺជាវេទិកាដ៏ល្អមែនតើសម្រាប់បែកខណារីដែលជាស្ត្រីកម្ពុជាអាចនាំយកនៅប្រទេសកម្ពុជាក៏ដូចជាទង់ជាតិរបស់ប្រទេសយើងចូលនៅលើអន្តរជាតិអញ្ចឹងវេទិកាមួយនេះនឹងស្វាគមន៍អ្នកដែលមានសមត្ថភាពចូលមកកាន់វេទិកាមួយនេះអញ្ចឹងបើសិនជាគិតថាខ្លួនឯងមានសមត្ថភាពមកដាក់ពាក្យប្រកួតមកចាអរគុណតាអូនចាអរគុណចា